សត្រេចុងចេតិមិត្រីអង្ការសុខភាពពិភពលោកដែលហៅកាត់ថា WHO បានព្រមមានអំពីភាពលំអៀងនិងបរិមាណមិនពិតក្នុងការប្រោសប្រាសបញ្ញាសពនិមិត្តក្នុងការថែទាំសុខភាពសាធរៈ អង្គការសុខភាពពិភពលោកហៅកាត់ថា WHO នៅថ្ងៃអង្គារបានអំពាវនាវឱ្យមានការប្រុងប្រយ័ត្នក្នុងការប្រើប្រាស់បញ្ញាសប្បនិម្មិតហៅកាត់ថា AI ក្នុងការថែទាំសុខភាពសាធារណៈដោយនិយាយថាតន្តណីដែល AI ប្រើដើម្បីធ្វើការសម្ដែងចិត្តអាចមានភាពលំអៀងឬប្រប្រាស់ខុស បានបញ្ជូនតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី16ខែឧសភាឆ្នាំ2023អង្គការសុខភាពពិភពលោកបាននិយាយថាខ្លួនសាទរចំពោះសក្តានុពលនិងភាពរីកចម្រើនរបស់ AI ប៉ុន្តែមានការប្រយ័ត្នអំពីរបៀបដែល AI ត្រូវបានប្រើដើម្បីកែលម្អការទទួលបានប៉ដាមីនអំពីសុខភាពជាឧបករណ៍គ្រប់គ្រងការសម្រេចចិត្តនិងកែលម្អការថែទាំផ្នែករោគវិនិច្ឆ័យអង្គការ WHO បាន យេថាខ្លួនមានការសាសតចំពោះសក្តានុពលនៃភាពរីចម្រើនរបស់ AI ប៉ុន្តែមានការព្រួយបារម្ភអំពីរបៀបដែលវានឹងត្រូវបានប្រើដើម្បីកែលម្អលັດធិភាពទៅទូទាំងប៉ដិមានសុខភាពជាឧបករណ៍គ្រប់គ្រងការសម្រេចចិត្តនិងដើម្បីការលម្អការថែទាំផ្នែករោគវិនិច្ឆ័យអង្គការ WHO បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាទន្នន័យដែរប្រើដើម្បីបណ្ដោះអាសន្ន AI អាចមានភាពលំអៀងនិងបង្កើតប៉ដិមានបំភាន់ឬមិនត្រឹមត្រូវហើយ ຮູ້អាចត្រូវបានប្រើប្រាស់ខុសដើម្បីបងកើតព័ត៌មានមិនពិតទីភ្នាក់ងារសុខភាពអង្គការសហប្រជាជាតិមួយនេះបាននិយាយទៀតថា វាជាការចាំបាច់ដើម្បី view តម្លៃហានិភ័យនៃការប្រើប្រាស់ឧបករណ៍គរូភាសាធំហៅកាត់ AI/MS ដែលបង្កើតឡើងដោយក្រុមហ៊ុន ChatGPT ដើម្បីការពីនឹងលើកកំពស់សមត្ថភាពមនុស្សនិងការពីសុខភាពសាធារណៈការព្រមាននេះបានកើតឡើងនៅពេលដែលកម្មវិធីបញ្ញាសពានិមិត្តកំពុងទទួលបានប្រជាប្រិយភាពយ៉ាងឆាប់រហ័សដោយបានរំលឹកនៅបច្ចេកវិទ្យាដែលអាចគ្រប់គ្រងដល់ដំណើរការអាជីវកម្មនិងសង្គម